Đăng muốn cá bìa bàn, phía chùm ngữ ệt nâng chùm ngữ vinh lốt nơi khăn đồng nạ ca lẽ liềm. Suốt đây bóng ốn đăng muốn cá bìa bàn. Ai lời ní cứ chia ông pi chùm ngữ rộng bến, khăn đồng nạ ca lẽ sol.ពេលនិយាយអំពីជំងឺរបេងក្នុងដំណាក់កាលលាក់សល់មនុស្សជាច្រើនប្រហែលជាបានឮរឿងនេះជាលើកដំបូងមែនទេដូច្នេះយើងមកយល់បន្ថែមអំពីជំងឺរបេងបន្ថែមទៀតជាមុនសិនជំងឺរបេងគឺជាជំងឺឆ្លងសំខាន់មួយដែលបណ្ដាលមកពីបាក់តេរី Mycobacterium tuberculosis ភាគច្រើនជាង 80% ច្រើនតែមាននៅក្នុងសួតមេរោគរបេងអាចផ្ទុកដោយធូលីស្លឹកឈាមអាការៈរបស់ជំងឺរបេងមានដូចជា 1. ការរលាកពៅយូរអស់រយៈពេលលើសពី3សប្តាហ៍អ្នកជំងឺមួយចំនួនប្រហែលមានការរលាកពៅនិងរលាកពៅមានឈាមបន្សំ 2. មានគ្រុនក្តៅនៅវេលាពេលល្ងាច 3. មានអាការៈស្រេកនឿយ 4. មិនចង់ញ៉ាំអាហារនិងទម្ងន់ធ្លាក់ចេញញើសនៅពេលយប់តើយើងនឹងឆ្លងមេរោគរបេងដោយរបៀបណាជំងឺរបេងគឺជាជំងឺឆ្លងដែលផ្ទុកដោយការរីករាលដាលនៅពេលដែលអ្នកជំងឺស្លឹងស្ដោះច្រម៉ើចនិយាយខ្លាំងយំនិងសើចមេរោគនេះអាចឆ្លងនៅក្នុងខ្យល់រយៈពេលយូរការឆ្លងមេរោគរបេងនេះត្រូវបានបែងចែកជាពីរដំណាក់កាលដូចជាការឆ្លងមេរោគដំណាក់កាលរលាកសល់ដូច្នេះអ្នកដែលឆ្លងមេរោគរបេងដំណាក់កាលរលាកសល់គឺជាអ្នកដែលទទួលមេរោគនិងមានមេរោគរបេងនៅក្នុងរាងកាយប៉ុន្តែរាងកាយអាចទប់ស្កាត់ការបែងចែករបស់មេរោគរបេងបានដោយមិនមានជំងឺរបេងមិនមានការណាមួយហើយមិនអាចផ្ទុកមេរោគឲ្យអ្នកដទៃបានហើយអ្នកជំងឺនេះតើមានទំនាក់ទំនងអ្វីជាមួយអ្នកដែលមានមេរោគ HIV ដូចម្តេចហេតុអ្វីយើងត្រូវផ្ដោតអារម្មណ៍លើរឿងនេះនេះគឺដោយសារតាមទិន្នន័យអ្នកមានមេរោគ HIV នៅបច្ចុប្បន្នយើងបានរកឃើញថាមួយក្នុងចំណោម3នាក់នៃអ្នកមានមេរោគ HIV តែងតែមានការឆ្លងមេរោគរបេងដំណាក់កាលលាក់សល់ផងដែរប្រសិនបើអ្នកមានមេរោគ HIV មិនបានផឹកថ្នាំប្រឆាំងមេរោគ HIV ឡើយនោះគឺមានឱកាសឈឺដោយជំងឺរបេងបានដល់7ទៅ 10% ក្នុងមួយឆ្នាំប្រសិនបើអ្នកមានមេរោគ HIV បានទទួលការព្យាបាលជំងឺរបេងដំណាក់កាលលាក់សល់រួមជាមួយថ្នាំប្រឆាំងមេរោគ HIV នោះអាចជួយបន្ថយឱកាសឈឺដោយជំងឺរបេងបានដល់ 90% ហើយបន្ថយការស្លាប់បានរហូតដល់ 80% បន្ទាប់ពីស្ដាប់ព័ត៌មានហើយវិជ្ជបណ្ឌិតចង់ណែនាំឲ្យអ្នកមានមេរោគ HIV ដែលមានហានិភ័យខ្ពស់ក្នុងការឆ្លងមេរោគរបេងដំណាក់កាលលាក់សល់គួរទទួលថ្នាំព្យាបាលជំងឺរបេងដំណាក់កាលលាក់សល់ដោយផ្ទាល់ដើម្បីបន្ថយហានិភ័យនិងឱកាសឈឺដោយជំងឺរបេងដែលខ្ពស់ជាងមនុស្សធម្មតាដែលអាចកើតឡើងនៅអនាគតអាស្រ័យដូចនេះក្រុមអ្នកមានមេរោគ HIV ដែលមានហានិភ័យខ្ពស់និងមានឱកាសឈឺដោយជំងឺរបេងគួរតែផឹកថ្នាំដើម្បីព្យាបាលជំងឺរបេងដំណាក់កាលលាក់សល់ទាំងអស់ដូចខាងក្រោមអ្នកដែលត្រូវបានគេវិនិច្ឆ័យថាឆ្លងមេរោគ HIV ក្នុងរបាយការណ៍ថ្មីរាល់គ្រប់ករណីអ្នកមានមេរោគ HIV ដែលស្ថិតនៅជិតអ្នកជំងឺរបេងសួតឬរបេងប្រអប់សំឡេងក្នុងរយៈពេល1ឆ្នាំចុងក្រោយអ្នកមានមេរោគ HIV ដែលជាតួលាក់ទោសអ្នកមានមេរោគ HIV ដែលបានឃើញមានការឆ្លងជំងឺរបេងដំណាក់កាលលាក់សល់អ្នកមានវីរុស HIV ដែលបានទទួលការព្យាបាលដោយថ្នាំប្រឆាំងវីរុស HIV ហើយមានកម្រិត CD4 តិចជាង200សែលក្នុង1មីលីលីត្រគូបមានការព្យាបាលបរាជ័យឬកម្រិតវីរុសក្នុងឈាមលើសពី1000ច្បាប់ក្នុង1មីលីលីត្រខ្វះថ្នាំប្រឆាំងវីរុស HIV យ៉ាងតិច90ថ្ងៃឬជំងឺតម្រងនោមប្រចាំកាលដែលបានទទួលការព្យាបាលជំនួសតម្រងនោមក្រុមហានិភ័យទាំងអស់ដែលបានរៀបរាប់ខាងលើនេះមានភាពចាំបាច់ត្រូវទទួលថ្នាំព្យាបាលជំងឺរបេងដំណាក់កាលលាក់សល់គ្រប់រូបការផឹកថ្នាំព្យាបាលជំងឺរបេងដំណាក់កាលលាក់សល់មិនមានភាពស្មុគស្មាញអ្វីឡើយអ្នកអាចជ្រើសរើសផឹកថ្នាំបានពីររបៀបមួយគឺផឹកម្ដងក្នុងមួយសប្តាហ៍រយៈពេល3ខែឬផឹកជាប្រចាំជារៀងរាល់ថ្ងៃរយៈពេល1ខែសម្រាប់អ្នកមានមេរោគ HIV ផ្សេងទៀតដែលមិនបានធ្វើការពិនិត្យស្វែងរកការឆ្លងមេរោគរបេងដំណាក់កាលលាក់សល់ក៏មិនចាំបាច់ភ័យខ្លាចឡើយព្រោះវិជ្ជបណ្ឌិតដែលកំពុងថែទាំអ្នកនិងជាអ្នកសម្រេចចិត្តផ្ដល់ថ្នាំព្យាបាលជំងឺរបេងដំណាក់កាលលាក់សល់ជាលក្ខណៈបុគ្គលតាមហានិភ័យរបស់អ្នកសង្ឃឹមថាព័ត៌មាននេះនឹងជួយឲ្យអ្នក
នឹងជួយឲ្យអ្នកមានមេរោគ HIV មានការយល់ដឹងច្បាស់បន្ថែមអំពីជំងឺរបេងដំណាក់កាលលាក់សល់ហើយប្រសិនមានហានិភ័យអ្នកអាចដោះស្រាយហានិភ័យនេះបានតាំងពីដំបូងនេះគឺដើម្បីគុណភាពជីវិតល្អសម្រាប់ពួកយើងគ្រប់គ្នាសម្រាប់ថ្ងៃនេះខ្ញុំសូមលាចាកចេញមុនហើយជួបគ្នាម្ដងទៀតនៅឯភាគក្រោយសួស្តី